ខ្ញុំសូមជម្រាបសួរបងប្អូនទាំងអស់គ្នាវិលមកជួបខ្ញុំសាជាថ្មីថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនទាំងអស់គ្នាទាក់ទងទៅនឹងការបន្ថែមជូដេកឲ្យបានច្រើនទៅតាមតម្រូវការជាក់ស្ដែងរបស់អ្នកទាំងអស់គ្នាដំបូងយើងត្រូវស្គាល់ row មានន័យថាជូដេកហើយ insert មានន័យថាបញ្ចូលឬក៏បន្ថែមអញ្ចឹងដើម្បីបន្ថែមជូដេកឲ្យបានច្រើនទៅតាមតម្រូវការជាក់ស្ដែងដំបូងអ្នកទាំងអស់គ្នាត្រូវselectចំនួនជូដេកដែលអ្នកទាំងអស់គ្នាចង់ថែមបន្ទាប់មកយើងមើលស្ដាំទៅលើជូដេកដែលអ្នកទាំងអស់គ្នាចង់ថែមហ្នឹងរួចចុចពាក្យថា insert តោះទៅមើលការអនុវត្តទាំងអស់គ្នានេះខ្ញុំបើកកម្មវិធី Excelហើយបន្តមកខ្ញុំចង់បន្ថែមជួយដេកយូទៅអឺយ៉ានេះឧទាហរណ៍ខ្ញុំចង់បន្ថែមជួយដេកឲ្យបានចំនួន5ជួយដេកណាចង់ឲ្យចំនួន5អញ្ចឹងដំបូងខ្ញុំត្រូវ select ជួយដេកហ្នឹងឲ្យបានចំនួន5មកនេះប៉ណ្ណេះហើយបន្ទាប់មក right click រួចរើសយកពាក្យថា insert នេះចំនួន5ហើយអ្នកនរគ្នាមើលនេះ1 2 3 4 5នេះ5ណាអញ្ចឹងឧទាហរណ៍ខ្ញុំចង់ដាក់7ជូដេកចង់បន្ថែម7ជូដេកអញ្ចឹងដូចគ្នាគឺខ្ញុំ select ចំនួនជូដេក5មក7មកសំទោស1 2 3 4 5 6 7នេះ7ណាអញ្ចឹងបន្ទាប់ពីខ្ញុំ select 7ហើយរួច right click បន្ទាប់មករើសយកពាក្យថា insert ណា insert ចុច insert មកក្រាប់នេះអ្នកគ្នាមើលប្រហែល1 2 3 4 5 6 7នឹងហើយ7អញ្ចឹងទៅតាមតម្រូវការជាក់ស្ដែងមកទាំងអស់គ្នាបើអ្នកទាំងអស់គ្នាត្រូវការប្រើប្រាស់ជួរដេកនឹងច្រើនអ្នកទាំងអស់គ្នាបន្ថែមចំនួនជួរដេកទៅតាមតម្រូវការជាក់ស្ដែងមកទាំងអស់គ្នាទៅអញ្ចឹងណាហើយបើសិនជាមិនត្រូវការច្រើនទេគឺអ្នកទាំងអស់គ្នាអាចលុបចោលឬក៏មិនបាច់បន្ថែមទេអានឹងអាស្រ័យទៅលើតម្រូវការជាក់ស្ដែងរបស់ការងារនីមួយៗទេអរគុណចំពោះការទស្សនាថ្ងៃនេះខ្ញុំមានតែប៉ុណ្ណឹងទេសូមជម្រាបលាអរគុណចំពោះការទស្សនាថ្ងៃនេះខ្ញុំមានតែប៉ុណ្ណឹងទេ